ในឆ្នាំ 1963 សម្ដេចព្រះនរោត្តមសីហនុបានត្រូវធ្វើឲ្យខ្វល់ព្រះទ័យដោយសារសង្គ្រាមនៅវៀតណាមខាងត្បូងនៃវត្តមានការបន្ថែមកម្លាំងកងទ័ពអាមេរិកក្នុងតំបន់នេះបន្ទាប់ភ្លាមៗនោះការបះបោររបស់ពួកសិស្សវិទ្យាល័យបានផ្ទុះឡើងនៅដើមឆ្នាំក្នុងទីក្រុងមួយរបស់កម្ពុជាឈ្មោះសៀមរាបដោយគេមិនបានប្រមាណជាមុនសោះឡើយនេះជាបាតកម្មដំបូងប្រភេទនេះនៅប្រទេសកម្ពុជាចលាចលដែលបង្កឡើងដោយការរំលោភបំពានរបស់មន្ត្រីខេត្តដែលជាភាពឃោរឃៅរបស់ប៉ូលីសនោះនិងអំពើពុករលួយទាំងឡាយបានคล้ายទៅជាការប្រឆាំងនឹងសម្ដេចព្រះនរោត្តមសីហនុដោយបរិហាទៅដល់ព្រះអង្គផ្ទាល់ពួកសិស្សវិទ្យាល័យបានដុតរូបថតរបស់សម្ដេចចោលហើយក្នុងការប្រឡូកគ្នាដែលកើតមានជាបន្តមកទៀតមានកូនសិស្សជាច្រើនអ្នកក្នុងចំណោមនោះនឹងប៉ូលីសម្នាក់បានត្រូវស្លាប់នៅក្រុងភ្នំពេញនិងនៅទីក្រុងផ្សេងទៀតពួកសិស្សវិទ្យាល័យបានអំពាវនាវឲ្យធ្វើកោតកម្មសាមគ្គីមួយដើម្បីសម្ដែងការគោរពដល់បណ្ដាមិត្តរបស់គេដែលស្លាប់នៅសៀមរាបសម្ដេចព្រះនរោត្តមសីហនុបានតបទៅវិញដោយទាមទារឲ្យមានការលាលែងរបស់រដ្ឋាភិបាលទាំងមូលគឺជារបត់មួយព្រោះពុំមែនតែលើកនេះទេដែលពួកនិស្សិតមានទម្លាប់ផ្ដេសផ្ដាសធ្វើតាមនិស្សិតសាកលវិទ្យាល័យប៉ុន្តែសិស្សខាងផ្នែកមធ្យមសិក្សាក៏យល់ឃើញថាសម្ដេចព្រះនរោត្តមសីហនុនិងរបបរបស់ព្រះអង្គជារបបដែលផ្អែកតែលើទៅនឹងអំពើចិត្តរបស់មនុស្សតែម្នាក់សម្ដេចបានបាត់បង់ការគាំទ្រពីសំណាក់ពួកសិស្សវិទ្យាល័យក្នុងប្រទេសទាំងមូលថែមទៀតពួកកុម្មុយនីសក៏រងទទួលផលអាក្រក់ដោយមិនដឹងខ្លួនដែរតាមទ្រឹស្ដីពួកគេធ្លាប់បានផ្លាស់ប្ដូរយុទ្ធសាស្ត្រដោយបោះបង់ចោលវណ្ណៈកហបតីពលគឺពួកនិស្សិតនិងកូនសិស្សហើយយកវណ្ណៈកសិករវិញពួកគេបានចងភ្ជាប់សេចក្តីសង្ឃឹមរបស់ខ្លួនទៅនឹងការតស៊ូប្រឆាំងអាមេរិកក្នុងកម្រិតឥណ្ឌូចិនទាំងមូលហើយលែងគិតចំពោះអ្វីដែលកើតមាននៅប្រទេសកម្ពុជាទៀតហើយក្នុងឱកាសនេះពួកគេភ័យបារម្ភពីការមិនឲ្យតម្លៃសក្តានុពលបដិវត្តក្នុងប្រទេសផ្ទាល់របស់គេហើយសង្ស័យចលនានិស្សិតថាត្រូវបានរៀបចំឡើងដោយពួកអ្នកនយោបាយនិយមស្ដាំប្រឆាំងនឹងសម្ដេចព្រះនរោត្តមសីហនុពីព្រោះព្រះអង្គជាអ្នកប្រឆាំងអាមេរិកដែលគេសន្មតថាជាអ្នកជិតស្និទ្ធនឹងពួកកុម្មុយនីសដែរពួកកុម្មុយនីសកម្ពុជាមិនសូវមានការជ្រើសរើសទេឬមួយពួកគេត្រូវធ្វើឲ្យស្គាល់ខ្លួនក្នុងការធ្វើសកម្មភាពផ្សេងឬមួយពួកគេត្រូវបោះបង់មុខងាររបស់គេជាកងឈានមុខបើតាមការពិតទៅវាហាក់ដូចជាបាតកម្មទាំងឡាយដែលប្រព្រឹត្តទៅឯងពុំមានត្រូវបានរៀបចំឡើងដោយក្រុមនិយមស្ដាំឬក្រុមនិយមឆ្វេងឡើយប៉ុន្តែសម្ដេចព្រះនរោត្តមសីហនុបានចោទប្រកាន់ពួកបញ្ញវន្តកុម្មុយនីសថាជាអ្នកទទួលខុសត្រូវលើកោតកម្មទាំងនេះហើយក្រោយនោះបន្តិចព្រះអង្គបានប្រកាសនៅមហាវិទ្យាល័យភូមិន្ទវិជ្ជសាស្ត្រក្នុងឱកាសនៃការផ្ដល់សញ្ញាបត្រដល់និស្សិតចំនួនទី1ថាយើងដឹងថានិស្សិតជាច្រើនធ្លាប់ជាអ្នករងគ្រោះពីការឃោសនានយោបាយនៅបរទេសដោយបំភ្លេចពីហេតុផលផ្សេងដែលពួកគេត្រូវបានបញ្ជូនឲ្យទៅរៀននៅប្រទេសបារាំងហើយគ្មានគិតអ្វីក្រៅតែពីធ្វើឲ្យមានភាពច្របូកច្របល់នៅក្នុងប្រទេសផ្ទាល់របស់គេតែប៉ុណ្ណោះតើពួកគេក្រពើមុខលែងស្គាល់ខុសត្រូវឬពួកគេបំភ្លេចសម្ដេចបានចោទប្រកាន់ជាពិសេសហើយទាំងខុសទៅលើជនកុម្មុយនីសលាក់មុខម្នាក់ឈ្មោះសុនសេនជាមិត្តរបស់ស្លុតសកាលនៅទីក្រុងប៉ារីសនិងធ្វើជានាយកវិទ្យាស្ថានគរុកុងសលមួយនៅភ្នំពេញមេដឹកនាំម្នាក់ទៀតដែលត្រូវបានចោទប្រកាន់ថាជាអ្នកទទួលខុសត្រូវអំពើបះបោរនៅសៀមរាបដែរគឺលោកកេងវ៉ាន់សាក់ជាសមាជិកអតីតគណៈបកប្រជាធិបតេយ្យសេនបានបដិសេធមុខនីតិទាំងអស់របស់គាត់ក្នុងការរំជើបរំជួលរបស់សិស្សវិទ្យាល័យទាំងនោះប៉ុន្តែសម្ដេចព្រះនរោត្តមសីហនុបានសម្ដេចព្រះハរតីប្រើប្រាស់វិបត្តិនេះដើម្បីធ្វើឲ្យមានការប្រឈមមុខមួយដោយដាក់ឲ្យក្រុមនិយមឆ្វេងជល់នឹងព្រះអង្គផ្ទាល់ព្រមទាំងគណៈបកសង្គមរបស់ព្រះអង្គទៀតសម្ដេចបានទាមទារថាបើសិនជាវិបត្តិនេះកកើតឡើងដោយសារតែមតិសាធារណៈចូលចិត្តក្រុមនិយមឆ្វេងជាងពួកសង្គមនោះ
ព្រះអង្គបានឲ្យយោបល់ថាក្រមនិយមឆ្វេងគួរតែបង្កើតគណៈរដ្ឋមន្ត្រីរបស់ខ្លួនផ្ទាល់ព្រះអង្គបានរៀបចំបញ្ជីមួយដែលមានឈ្មោះមនុស្ស34នាក់ដែលតាមព្រះអង្គថាពួកនេះត្រូវតែរួមចំណែកក្នុងរដ្ឋាភិបាលមួយបែបនោះប៉ុន្តែតាមពិតបញ្ជីនេះប្រមូលផ្ដុំសុទ្ធតែឈ្មោះគូសត្រូវនិយមឆ្វេងនិងនិយមស្ដាំរបស់សម្ដេចទាំងអស់បញ្ជីនេះរួមមានឈ្មោះបណ្ដាសមាជិកគណៈកម្មាធិការមជ្ឈិមបកកុម្មុយនីសដែលធ្វើសកម្មភាពលួចលាក់ជាច្រើនរូបជាពិសេសសឡុតសនិងអៀងសារីបញ្ជីឈ្មោះនេះនឹងការហៅសាក់លបងឲ្យបង្កើតរដ្ឋាភិបាលមួយបានកើតមានឡើងដោយចៃដន្យក្រោយពេលដែលទូសមុទ្រត្រូវបាត់ខ្លួនហើយដែលប្រហែលជាត្រូវគេសម្លាប់ចោលផងក៏មិនដឹងហើយពួកកុម្មុយនីសមិនឃើញក្នុងការប្រជុំមុខនេះនៅការឲ្យតម្រុយជាមុនមួយអំពីការចាប់ខ្លួននិងការសម្លាប់ពួកគេនោះឯងពួកគេជឿថាសម្ដេចព្រះនរោត្តមសីហនុនិងប៉ូលីសរបស់ព្រះអង្គបានស្រាវជ្រាវរកឃើញឈ្មោះពួកមេដឹកនាំបកនិងប្រុងប្រៀបកំចាត់ពួកគេចោលដោយដែលពួកនោះបានកំចាត់ទូសមុទ្រដែរសឡុតសនិងបកបានសម្រេចថាសម័យកាលដែលពួកកុម្មុយនីសអាចរៀបចំចលនាឲ្យមានទម្រង់ត្រឹមត្រូវដោយគ្មានគ្រោះថ្នាក់នៅក្នុងរាជធានីនោះគឺលែងមានទៀតហើយសមាជិកគណៈកម្មាធិការមជ្ឈិមចំនួន 90% បានចាក់ចេញពីភ្នំពេញដោយស្ងាត់កំបាំងហើយរលាយបាត់ទៅនៅក្នុងព្រៃភ្នំទិសខាងកើតដើម្បីបង្កើតក្រុមអ្នកតស៊ូមួយនៅទីនោះមុនដំបូងពួកគេបានតម្រង់ឆ្ពោះទៅកាន់ព្រំដែនជាប់ជាមួយប្រទេសវៀតណាមដែលនៅទីនោះការតាក់ទងគ្នាផ្សេងៗនិងការធ្វើសហប្រតិបត្តិការជាមួយពួកវៀតណាមនឹងមានភាពងាយស្រួលច្រើនជាងផាតត្រូវបានគេបញ្ជូនទៅភាគខាងកើតប្រទេសកម្ពុជាដូចគេដែរជាមួយនឹងពួកកុម្មុយនីសខ្មែរក្រៅមួយក្រុមហើយបានទទួលបន្ទុកធ្វើការឃោសនាតាមភូមិនានានៅពេលនោះហើយដែលគាត់ចាប់ផ្ដើមធ្វើការងារសម្រាប់គណៈកម្មាធិការមជ្ឈិមយុវជនក្មេងៗរាប់រយនាក់ដូចជារូបគាត់ដែរបានធ្វើឲ្យជួររបស់បកដែលមានចំនួនតិចតួចនោះរីកកាន់តែធំឡើងនៅពេលដែលគាត់បានបោះទីតាំងនៅទីជនបទមានមនុស្សជាច្រើនត្រូវបានជ្រើសរើសឲ្យចូលបកដោយបងប្អូនដែលមានវ័យចាស់ជាងដោយបងប្អូនជីដូនមួយឬឪពុកមាដែលកោតសរសើរពួកនោះជាយូរមកហើយអ្នកខ្លះទៀតបានសុំចូលបកដោយមានការឈឺចាប់ចំពោះការជិះជាន់របស់សម្ដេចព្រះនរោត្តមសីហនុនិងលន់នល់គឺនៅក្នុងព្រៃម៉ាគីនោះហើយដែលគេបានសាក់លបងឲ្យយុវជននិងយុវនារីមួយចំនួនតូចហាត់ប្រយុទ្ធគ្នាក្នុងរយៈពេលខ្លីៗហើយបានពង្រឹងស្មារតីឲ្យរឹតតែស្វាហាប់ឡើងទៀតដោយការរៀនដើរក្នុងពេលយប់តាមផ្លូវលំនានាដោយការប្រឹងប្រែងផ្សេងៗដើម្បីធ្វើឲ្យខូចគម្រោងការរបស់ប៉ូលីសដើម្បីលុតដំខ្លួនស៊ូទ្រាំទប់ទល់នឹងចំណងទាំងឡាយរបស់កាយនិងចិត្តហើយនឹងរៀនពីរបៀបចលនាប្រជាកសិករទៀតផងក្នុងទីតាំងជួរមុខថ្មីនៅជនបទរបស់គាត់សឡុតសបានចាប់ផ្ដើមដឹងពីការនៅដាច់ឆ្ងាយពីគេនៃចលនារបស់គាត់ទាំងខាងក្នុងក៏ដូចជាខាងក្រៅប្រទេសការជាប់ដៃប្រយុទ្ធរបស់អាមេរិកដែលចេះតែរីកធំឡើងនៅវៀតណាមខាងត្បូងបានបង្ខាំងនៅការយកចិត្តទុកដាក់ទាំងអស់ពីខាងក្រៅហើយពួកសម្ព័ន្ធមិត្តកុម្មុយនីសរបស់សបានចាត់ទុកថាការជួយជ្រោមជ្រែងរបស់សម្ដេចព្រះនរោត្តមសីហនុគឺមានសារៈសំខាន់ខ្លាំងណាស់នៅខែឧសភាឆ្នាំ1963មេដឹកនាំចិនឈ្មោះលីវចៅជីបានធ្វើដំណើរមកកាន់ប្រទេសកម្ពុជាដើម្បីគាំទ្រមិត្តរបស់គាត់គឺសម្ដេចព្រះនរោត្តមសីហនុហើយបានសង្កត់បញ្ជាក់ពីចំណងមិត្តភាពផ្សេងៗដែលកំពុងបង្រួបបង្រួមប្រទេសទាំងពីររបស់គេថែមទៀតទន្ទឹមនឹងនោះក្រុងហាណូយបានទទួលស្គាល់សិទ្ធិផ្សេងៗរបស់ប្រទេសកម្ពុជានៅលើកោះទាំងឡាយក្នុងឈូងសមុទ្រសៀមដែលទាមទារដោយប្រទេសវៀតណាមខាងត្បូងប្រទេសកុម្មុយនីសអាស៊ីទាំងពីរបានយកចិត្តយកថ្លើមសម្ដេចព្រះនរោត្តមសីហនុដើម្បីរារាំងមិនឲ្យពួកអាមេរិកពង្រីកសង្គ្រាមចូលមកប្រទេសកម្ពុជាទៀតការប៉ះទង្គិចរវាងក្រុមនិយមឆ្វេងកម្ពុជានិងសម្ដេចព្រះនរោត្តមសីហនុបានប្រព្រឹត្តទៅនៅក្នុងពេលដែលវិបត្តិចុងក្រោយមួយបានធ្វើឲ្យរង្គោះរង្គើដល់របបរបស់យាមនៅវៀតណាមខាងត្បូងហើយបណ្ដារដ្ឋសង្គមនិយមដែលមានវៀតណាមខាងជើងនិងចិនកាន់តែមានអំពើថែមទៀតក្នុងការថែរក្សាចំណងមិត្តភាពជាមួយសម្ដេចព្រះនរោត្តមសីហនុជាជាងជួយគាំទ្រពួកកុម្មុយនីសដែលកំពុងបង្កហេតុនឹងរបបរបស់ព្រះអង្គនៅក្រៅពេលដែលសឡុតសនិងអៀងសារីនិងមេដឹកនាំឯទៀតភៀសខ្លួនទៅជនបទបណ្ដាព្រះសង្ឃពុទ្ធសាសនានៅវៀតណាមខាងត្បូងក៏បាននាំគ្នាធ្វើបាតកម្មដែរហើយក្រោយបន្តិចពេលដែលពួកកុម្មុយនីសរៀបចំទីតាំងរបស់ខ្លួននៅតាមជនបទជិតព្រំដែនរបស់វៀតណាមយាមត្រូវបានគេសម្លាប់នៅក្រុងព្រៃនគរដែរសម្ដេចព្រះនរោត្តមសីហនុបានកាត់ផ្ដាច់មិនទទួលគ្រប់កម្មវិធីជំនួយរបស់អាមេរិកភ្លាមមួយរំពេចហើយបានអំពាវនាវសុំជំនួយផ្នែកយោធាពីប្រទេសចិន
និងប្រទេសកុម្មុយនីសផ្សេងៗទៀតដើម្បីជំនួយរបស់សហរដ្ឋអាមេរិកដែលពេលនោះគេយល់ឃើញថាវាមានគ្រោះថ្នាក់ខ្លាំងណាស់មិនយូរប៉ុន្មានគ្រឿងសព្វាវុធរបស់ចិនឆេកូស្លូវ៉ាគីបានមកដល់ប្រទេសកម្ពុជាប៉ុន្តែគឺសម្រាប់សម្ដេចព្រះនរោត្តមសីហនុពុំមែនសម្រាប់ពួកកុម្មុយនីសទេនៅដំណាក់កាលនេះសឡុតសនិងសកម្មមិត្តទាំងអស់របស់គាត់ពិនិត្យឃើញថាគេមិនព្រមផ្ដល់ជំនួយយោធាមកឲ្យខ្លួនទេហើយត្រូវជំរុញឲ្យផ្អាកនៅគម្រោងការបដិវត្តទាំងអស់ទោះបីជាគេមើលឃើញជាក់ស្ដែងថាសម្ដេចព្រះនរោត្តមសីហនុមានព្រះរាជបំណងខំប្រឹងទាញប្រទេសរបស់ព្រះអង្គចេញពីពួកខ្មែរក្រហមក៏ដោយក្នុងពេលដែលសម្ដេចឲ្យឈ្មោះថាពួកកុម្មុយនីសកម្ពុជាបាក់គិតឲ្យសពទៅទាំងសឡុតសនិងបករបស់គាត់បានស្ថិតនៅដោយឡែកពីសង្គ្រាមឥណ្ឌូចិនលើកទី2នេះហើយពួកគេនឹកបារម្ភថាបណ្ដាសម្ព័ន្ធមិត្តចិននិងវៀតណាមរបស់គេបានក្បត់និងបុព្វហេតុកុម្មុយនីសនៅកម្ពុជាដោយបោះបង់ការបដិវត្តកម្ពុជាចោលដើម្បីជួយស្រោចស្រង់ពួកវៀតណាមក្នុងពេលជាមួយគ្នាបកប្រឆាំងដែលនិយមស្ដាំបានពង្រឹងកម្លាំងរបស់ខ្លួនស្របទៅតាមវិធានការនីមួយៗដែលសម្ដេចព្រះនរោត្តមសីហនុប្រកាន់យកដើម្បីទ្រទ្រង់ជំហរអព្យាក្រឹតនិយមរបស់ព្រះអង្គរឹតតែរឹងមាំឡើងទៀតដោយឲ្យរង្វាន់សម្ដេចព្រះនរោត្តមសីហនុចំពោះអព្យាក្រឹតភាពរបស់ព្រះអង្គពួកកុម្មុយនីសចិននិងវៀតណាមបានជួយជ្រោមជ្រែងព្រះអង្គដោយគ្មានដឹងថារឿងនេះក៏បានបំផ្លាញរបបរបស់ព្រះអង្គនៅកម្ពុជាផងទេក្រុមនិយមស្ដាំសម្គាល់ឃើញថាសម្ដេចជាមិត្តមួយរបស់ប្រទេសកុម្មុយនីសនានាហើយដោយគ្មានក្រុមនិយមឆ្វេងដែលអាចធ្វើឲ្យមានការយល់ចិត្តគ្នាបាននៅក្រុងភ្នំពេញនោះសម្ដេចព្រះប្រមុខរដ្ឋមិនអាចកម្ចាត់ក្រុមនិយមស្ដាំបានឡើយនេះគឺជាអ្វីដែលបណ្ដាលឲ្យមានការវិនាសរបស់ព្រះអង្គក្នុងរយៈពេល3ឆ្នាំនៅជនបទការព្រួយផ្ដើមនឹងគំនិតទាំងឡាយរបស់ពួកកុម្មុយនីសនិងការប៉ុនប៉ងផ្សេងរបស់គេដើម្បីចាត់ចែងរៀបចំពួកកសិករបានមានឥទ្ធិពលបន្តិចបន្តួចទៅលើជីវភាពនយោបាយនៅក្រុងភ្នំពេញអ្វីដែលជាភាពសំខាន់គឺអវត្តមានរបស់គេក្នុងពេលដែលសម្ដេចព្រះនរោត្តមសីហនុប្រថុយធ្វើសកម្មភាពចុងក្រោយនៃបទពិសោធន៍សង្គមនិយមរបស់ព្រះអង្គសម្ដេចបានបាត់បង់ដៃគូរបស់ព្រះអង្គក្រុមនិយមស្ដាំបានបង្ខិតបង្ខំឲ្យខៀវសំផននិងហ៊ូយុនលាលែងពីរដ្ឋាភិបាលនៅពាក់កណ្ដាលឆ្នាំ1963ជនកុម្មុយនីសលាក់មុខទាំងពីរនាក់នេះបានស្ថិតនៅភ្នំពេញនិងរក្សាកៅអីរបស់គេនៅរដ្ឋសភាជាតិក៏ដូចហ៊ូនឹមជនកុម្មុយនីសទី3ដែលទទួលបន្ទុកឃ្លាំមើលរដ្ឋាភិបាលដែរនឹមបាត់បង់មុខតំណែងរបស់គាត់ជាពន្ធនាយករងកាសែតផ្លូវការមួយរបស់គណៈបកសង្គមហើយមនុស្សទាំង3នាក់នេះដែលគេទុកជាគ្រឿងពិសោធន៍នោះពិនិត្យឃើញថាសម្ដេចព្រះនរោត្តមសីហនុបានបែរទៅរកពួកអភិរក្សនិយមដែលចាប់ផ្ដើមលេចឡើងដើម្បីជួយស្ថាបនាលទ្ធិសង្គមនិយមរបៀបខ្មែររបស់ព្រះអង្គសម្ដេចបានខំក្រាញនឹងនយោបាយមួយដែលក្រុមនិយមស្ដាំឌីលថ្មាស់គឺជាតូបនីយកម្មវិស័យសំខាន់ផ្នែកសេដ្ឋកិច្ចការជួយឧបត្ថម្ភសហគ្រាសផ្សេងរបស់ជាតិប្រឈមនឹងការប្រកួតប្រជែងរបស់បរទេសការការពារអព្យាក្រឹតភាពការលុបបំបាត់ជំនួយអាមេរិកការទទួលខុសត្រូវរបស់រដ្ឋចំពោះប្រជាជនទាំងអស់ខាងវិស័យអប់រំនិងសុខាភិបាលពួកមនុស្សខាងក្រុមនិយមឆ្វេងដែលធ្លាប់ជួយបង្កើតបរិយាកាសយោគយល់មួយចំពោះវិធានការទាំងនេះបច្ចុប្បន្នសុទ្ធតែត្រូវបង្ខំឲ្យស្ងាត់ស្ងៀមលែងនិយាយអ្វីបានទាំងអស់ឬត្រូវបាត់ខ្លួនតែម្ដងហើយក្រុមនិយមស្ដាំបានខំប្រឹងធ្វើឲ្យរបបសម្ដេចព្រះនរោត្តមសីហនុវិនាសបន្តិចម្ដងដែរនៅពេលដែលពួកកុម្មុយនីសរំលឹកពីសម័យកាលនេះឡើងវិញក្នុងប្រវត្តិសាស្ត្រសង្ខេបមួយរបស់បកគេពួកគេបានអួតខ្លួនថាបានរុញសម្ដេចព្រះនរោត្តមសីហនុឲ្យធ្លាក់ក្នុងស្ថានភាពតច្រកមួយដើម្បីធ្វើឲ្យលេចចេញនៅភាពមិនចុះសម្រុងគ្នាផ្សេងដែលអាចមាននៅពេលនោះពួកគេអះអាងថាបានបញ្ចេញចលនាតស៊ូរបស់ជាតិឲ្យគេដឹងឮគ្រប់គ្នាដែលបង្ខិតបង្ខំឲ្យសម្ដេចព្រះនរោត្តមសីហនុបដិសេធជំនួយដ៏មានពិពលរបស់ពួកចក្រពត្តិអាមេរិកក្នុងឆ្នាំ1963និងកាត់ផ្តាច់ចំណងតាក់ទងខាងផ្លូវទូតជាមួយពួកនោះទៀតផងតាមការពិតនៅពេលនោះពួកកុម្មុយនីសកម្ពុជាបានចាប់ផ្ដើមដកខ្លួនកាន់តែច្រើនឡើងចេញពីឆាកនយោបាយនៅក្រុងភ្នំពេញដើម្បីរងចាំឲ្យរបាំងផ្លូវដួលរលំនិងដើម្បីរៀបចំមូលដ្ឋានមួយក្នុងចំណោមកសិករទាំងឡាយដែលពួកអ្នកសម្ដែងតួទាំងប៉ុន្មានក្នុងរឿងនេះបានបំភ្លេចចោលក្នុងពេលដែលរឿងនេះកើតមានក្នុងរយៈពេលនៃប្រវត្តិសាស្ត្រទាំងមូលរបស់កម្ពុជា
ព្រឹត្តិការណ៍ផ្សេងៗនៅក្រៅប្រទេសគួរនាំបណ្ដាលឲ្យមានការវិនិច្ឆ័យហិនហោចនៅខាងក្នុងប្រទេសដែរដោយមិនព្រមទទួលជំនួយរបស់សហរដ្ឋអាមេរិកដើម្បីបង្ការការធ្វើអន្តរាគមន៍មួយរបស់អាមេរិកសម្ដេចព្រះនរោត្តមសីហនុក៏បាត់បង់សាច់ប្រាក់ដែលធ្លាប់ជួយទប់ទល់ថវិការបស់ព្រះអង្គក្នុងរយៈពេលជាច្រើនឆ្នាំមកហើយដើម្បីទូទាត់ការខាតបង់នេះព្រះអង្គបានកាត់បន្ថយប្រាក់ឥណទានផ្សេងៗសម្រាប់កងទ័ពដែលនាំឲ្យមានការអាក់អន់ស្រពន់ចិត្តពីសំណាក់កងទ័ពរឹតតែខ្លាំងឡើងក្រុមនិយមស្ដាំបានតបតវិញដោយធ្វើឲ្យគេយល់ព្រមធ្វើតាមកម្មវិធីមួយក្នុងការបញ្ចុះតម្លៃទិញស្រូវពីប្រជាកសិកររដ្ឋាភិបាលអាចនឹងបន្តលក់ស្រូវនៅបរទេសតទៅទៀតក្នុងតម្លៃខ្ពស់ដដែលហើយអាចបង្កើនប្រាក់ចំណេញយ៉ាងច្រើនទៅក្នុងហឹបប្រាក់របស់រដ្ឋថែមទៀតដោយពិតរដ្ឋាភិបាលបានបញ្ចេញប្រាក់យ៉ាងច្រើនក្នុងនាមនៃប្រតិបត្តិការនេះប៉ុន្តែដោយផ្អែកលើការមិនសប្បាយចិត្តយ៉ាងខ្លាំងមួយរបស់កសិករមិនយូរប៉ុន្មានពួកអ្នកទទួលជួលដីបានបញ្ចេញប្រតិកម្មទៅតាមរបៀបជាប្រពៃណីដោយរក្សាទុកផលដំណាំផ្សេងៗរបស់គេហើយក្នុងចំណោមនោះមានអ្នកខ្លះបានបដិសេធលែងដាំស្រូវតទៅទៀតដែលគេដាំសម្រាប់តែចិញ្ចឹមគ្រួសារគេប៉ុណ្ណោះនៅឆ្នាំ1966ជាឆ្នាំដែលមានការបោះឆ្នោតនីតិបញ្ញត្តិសម្ដេចព្រះនរោត្តមសីហនុស្ទើរតែត្រូវបង្អាក់មិនឲ្យធ្វើអ្វីកើតដោយសត្រូវទាំងឡាយនៅក្នុងនិងក្រៅប្រទេសដែលកំពុងប្រយុទ្ធប្រឆាំងនឹងព្រះអង្គកាលពីឆ្នាំមុនព្រះអង្គធ្លាប់បានទទួលរៀបចំធ្វើសន្និសីទប្រជាជនចិនមួយនៅភ្នំពេញព្រះអង្គធ្លាប់បានទទួលរៀបចំធ្វើសន្និសីទប្រជាជនឥណ្ឌូចិនមួយនៅភ្នំពេញដោយបានអញ្ជើញរណសេរីរំដោះវៀតណាមខាងត្បូងរដ្ឋាភិបាលវៀតណាមខាងជើងនិងប្រទេសឡាវកុម្មុយនីសក្នុងឋានៈជាអ្នកចូលរួមតែម្នាក់ឯងក្រុមនិយមស្ដាំពុំសប្បាយរីករាយនឹងរឿងនេះឡើយសម្ដេចបានសម្រេចព្រះតីមិនឈរមុខតតាំងដោយចេញមុខទេហើយបានប្រកាសជាលើកដំបូងថាព្រះអង្គនឹងលែងចាត់តាំងបេក្ខជនផ្លូវការរបស់គណៈបកសង្គមក្នុងការបោះឆ្នោតទៀតហើយជាលើកទី1ហើយក្នុងប្រវត្តិសាស្ត្ររបស់ប្រទេសកម្ពុជាឯករាជ្យដែលអ្នកណាក៏អាចឈរឈ្មោះឲ្យគេបោះឆ្នោតចូលក្នុងរដ្ឋសភាដែរនេះជាការបោះឆ្នោតដែលមានតម្លៃបំផុតដែលប្រទេសជាតិមិនធ្លាប់បានជួបប្រទះសោះពីមុនមកគឺថាបេក្ខជនអភិរក្សនិយមដែលមានលុយច្រើនបានដើរទិញសន្លឹកឆ្នោតហើយបានទទួលជ័យជំនះយ៉ាងលើសលប់មួយក្នុងមណ្ឌលបោះឆ្នោតភាគច្រើនលើកលែងតែមណ្ឌលមួយចំនួនចេញដែលជនកុម្មុយនីស3នាក់បានជាប់ឆ្នោតចូលក្នុងរដ្ឋសភាដដែលគឺខៀវសំផនហ៊ូយុននិងហ៊ូនឹមដែលត្រូវជាប់ឆ្នោតដោយងាយស្រួលក្នុងមណ្ឌលជនបទរបស់គាត់បើទុកជាមានការតាមធ្វើទុកបុកម្នេញរបស់ប៉ូលីសក៏ដោយរដ្ឋសភាថ្មីរបស់ក្រមនិយមស្ដាំបានតែងតាំងលន់នល់ឲ្យកាន់តំណែងជារដ្ឋមន្ត្រីទី1និងផ្ដល់ឲ្យព្រះអង្គម្ចាស់ស៊ីសុវត្ថិសិរីមតៈដែលជាគូប្រជែងរបស់សម្ដេចព្រះនរោត្តមសីហនុនៅឋានៈជាមនុស្សទី2របស់រដ្ឋាភិបាលលន់នល់នៅរក្សាគេឈ្មោះមួយជាមេបញ្ជាការកងទ័ពប្រកបដោយគ្រោះថ្នាក់ម្នាក់ប៉ុន្តែនៅមានសេចក្តីស្មោះត្រង់ចំពោះសម្ដេចព្រះនរោត្តមសីហនុក៏ប៉ុន្តែសិរីមតៈដែលត្រូវចាត់ទុកជាមនុស្សជិតស្និទ្ធនឹងពួកអាមេរិកកាំងបំផុតនោះហាក់ដូចជាមានលក្ខណៈគំរាមកំហែងមួយយ៉ាងពិតប្រាកដចំពោះសម្ដេចព្រះនរោត្តមសីហនុទៅវិញសម្ដេចនៅតែជាព្រះប្រមុខរដ្ឋប៉ុន្តែព្រះអង្គត្រូវប្រជែងក្នុងការរត់ប្រណាំងមួយបញ្ច្រាស់នឹងត្រនិចនីលកាដែរព្រះអង្គបានរៀបចំបង្កើតខុទ្ទកាល័យខ្មោចមួយដែលមានសុទ្ធតែពួកអ្នកនយោបាយស្មោះត្រង់ហើយបានចាប់ផ្ដើមពង្រឹងថែមទៀតនៅអ្វីដែលទ្រង់បានប្រកាន់យកសម្រាប់ជាមធ្យោបាយអាចសម្រេចលទ្ធផលច្រើនប្រការរបស់ព្រះអង្គគឺមិត្តភាពរបស់ព្រះអង្គជាមួយពួកកុម្មុយនីសវៀតណាមដោយទទូនតាមការគៀបសង្កត់របស់ក្រុងហាណូយព្រះអង្គបានយល់ព្រមផ្ដល់សិទ្ធិឲ្យពួកវៀតណាមឆ្លងកាត់ប្រទេសរហូតដល់ក្រុងព្រះស្ដេចព្រះនរោត្តមសីហនុជាកំពង់ផែសមុទ្រដែលព្រះអង្គបានឲ្យគេស្ថាបនានៅលើមាត់ឈូងសមុទ្រសៀមដើម្បីរារាំងពួកអាមេរិកកាំងមិនឲ្យរាំងខ្ទប់ប្រទេសកម្ពុជាដោយការធ្វើអន្តរាគមន៍របស់ប្រទេសវៀតណាមខាងត្បូងដែលត្រួតត្រាទន្លេមេគង្គនិងកំពង់ផែភ្នំពេញបានឡើយពួកកុម្មុយនីសវៀតណាមត្រូវបានអនុញ្ញាតឲ្យនាវាផ្ទុកអាវុធរបស់គេចូលចតនៅក្នុងក្រុងព្រះសម្ដេចព្រះនរោត្តមសីហនុបន្ទាប់មកអាវុធទាំងនោះត្រូវបានដាក់តាមឡានកាមញ្ញងជាច្រើនរហូតដល់ភាគខាងកើតប្រទេសកម្ពុជាទៀតនៅឆ្នាំ1967ពួកវៀតណាមខាងជើងបានរៀបចំរួចជាស្រេចនៅការវាយលុកពេលបន់ជោឆ្នាំចិនយួននៅឆ្នាំបន្ទាប់គឺឆ្នាំ1968បើសិនជាការបះបោរដែលសន្យាបានសម្រេចជោគជ័យសម្ដេចព្រះនរោត្តមសីហនុក៏លែងបារម្ភពីការធ្វើអន្តរាគមន៍របស់អាមេរិកកាំងដែរសង្គ្រាមនឹងចប់ទៅក្នុងនាមនៃជ័យជំនះមួយរបស់កុម្មុយនីសសម្ដេចបានចាត់តាំងឲ្យលន់នល់អគ្គមេបញ្ជាការទ័ពរបស់ព្រះអង្គជាអ្នកត្រួតពិនិត្យលើការដឹកជញ្ជូនគ្រឿងសព្វាវុធទាំងនោះ
ពីទីក្រុងព្រះសម្ដេចព្រះនរោត្តមសីហនុទៅវៀតណាមខាងត្បូងលន់នល់បានកាត់យកមុននៅអាវុធមួយចំនួនធំដោយមានការយល់ព្រមពីពួកវៀតណាមខាងជើងផងជាតម្លៃនៃកិច្ចធ្វើសហប្រតិបត្តិការរបស់គាត់តាមភាពទំនងជាពិតពួកវៀតណាមបានផ្ដល់ឲ្យនៅបរិមាណអាវុធច្រើនជាងអាវុធដែលគាត់បានទទួលពីប្រទេសចិនទៅទៀតជាឯកជនលន់នល់បានសម្ដែងឲ្យដឹងពីការភ័យខ្លាចរបស់គាត់ថាពួកកុម្មុយនីសវៀតណាមមានគោលបំណងចូលលុកលុយប្រទេសកម្ពុជាការបើពួកគេទទួលបានជ័យជំនះនៅភាគខាងត្បូងដូច្នេះគាត់គិតតែធ្វើយ៉ាងណាឲ្យកងទ័ពរបស់គាត់មានអាវុធយុទ្ធភ័ណ្ឌគ្រប់គ្រាន់សិនក្នុងព្រឹត្តិការណ៍ដែលអាចកើតមានជាយថាហេតុនេះគណៈរដ្ឋមន្ត្រីលន់នល់បានរិះរកស្នៀតគ្រប់បែបយ៉ាងជាមួយនឹងការអនុវត្តដើម្បីធ្វើឲ្យកម្មវិធីនយោបាយក្នុងប្រទេសរបស់សម្ដេចព្រះនរោត្តមសីហនុទៅជារបស់ដែលគេមិនត្រូវការកាលពីឆ្នាំមុនបរិមាណស្រូវនាំចេញ 7/3 បានរបូតផុតពីការបង់ពន្ធដ៏ធ្ងន់ធ្ងររបស់រដ្ឋាភិបាលតាមរយៈការលក់ដូរមិនស្របច្បាប់ជាច្រើនមួយផ្នែកធំគឺលក់ទៅឲ្យពួកកុម្មុយនីសវៀតណាមលន់នល់បានដឹងរឿងនេះយ៉ាងច្បាស់ពីព្រោះប៉ូលីសរបស់គាត់បានផ្ដល់ព័ត៌មានពីការលក់ដូរទាំងនេះគាត់បានខិតខំរាំងខ្ទប់បញ្ហានេះមិនត្រឹមតែដើម្បីធ្វើឲ្យសាច់ប្រាក់ហូរចូលថវិកាជាតិប៉ុណ្ណោះទេប៉ុន្តែក៏ដើម្បីបន្ធូរចំណងផ្សេងៗរបស់កម្ពុជាជាមួយពួកកុម្មុយនីសវៀតណាមបន្ទាប់មករដ្ឋាភិបាលបានកែប្រែរបៀបគ្រប់គ្រងក្នុងការប្រមូលស្រូវគឺថាប្រជាកសិករដែលរក្សាទុកផលស្រូវមួយចំណែករបស់គាត់នឹងត្រូវបង្ខិតបង្ខំឲ្យលក់ស្រូវជូនរដ្ឋាភិបាលតាមតម្លៃផ្លូវការមួយក្រោមការគម្រាមកំហែងដោយចុងអាវុធដែលនៅតែចោទដដែលដើម្បីធ្វើឲ្យប្រកបប្រជាក្នុងការអនុវត្តបទបញ្ជាគាត់លន់នល់បានផ្លាស់ប្ដូរមន្ត្រីរដ្ឋការខេត្តទាំងប៉ុន្មានដែលតែងតាំងដោយសម្ដេចព្រះនរោត្តមសីហនុចេញទាំងអស់ដោយដាក់មនុស្សផ្ទាល់របស់គាត់ជំនួសវិញមេបញ្ជាការទ័ពរុកនេះមិនបានបង្ការទុកជាមុនចំពោះប្រតិកម្មខ្លាំងក្លាប្រឆាំងនឹងរបៀបគ្រប់គ្រងថ្មីក្នុងការប្រមូលស្រូវនេះទាល់តែសោះខេត្តបាត់ដំបងដែលនៅពេលនោះជាជង្រុកស្រូវរបស់ប្រទេសបានក្លាយទៅជាគោលដៅសំខាន់បំផុតក្នុងយុទ្ធនាការប្រមូលស្រូវនេះលន់នល់ធ្លាប់ធ្វើជាអភិបាលខេត្តនេះកាលពីសម័យសង្គ្រាមឥណ្ឌូចិនលើកទី1ហើយគាត់ស្គាល់ប្រវត្តិរបស់ខេត្តនិងដឹងនៅអ្វីៗដែលក្រុមនិយមឆ្វេងនិងពួកអ្នកជាតិនិយមធ្លាប់ធ្វើសកម្មភាពនៅទីនេះច្បាស់ណាស់លន់នល់បានបង្គាប់បញ្ជាឲ្យទាហានរបស់គាត់យកចិត្តទុកដាក់ឲ្យប្រជាកសិករនៅខេត្តបាត់ដំបងលក់ស្រូវជូនរដ្ឋាភិបាលហើយមិនមែនលក់ឲ្យពួកកុម្មុយនីសវៀតណាមទេពួកអ្នកមានស្រូវបានរឹងទទឹងមិនធ្វើតាមឡើយព្រោះពួកវៀតណាមបានឲ្យថ្លៃស្រូវលើសពីតម្លៃរដ្ឋកំណត់2ដងភ្លាមនោះនៅក្នុងខេត្តមានលេចចេញសៀវភៅស្ដាងជាច្រើនដែលធ្វើឲ្យគេចាប់អារម្មណ៍ថាពួកកុម្មុយនីសជាអ្នកតាក់តែងឡើងសៀវភៅស្ដាងទាំងនោះបានអុចអាលឲ្យប្រជាកសិករបះបោរប្រឆាំងនឹងពួកទាហានរបស់លន់នល់ហើយប្រជាកសិករខ្លះបានអំពាវនាវឲ្យផ្ដួលរលំរបបនេះថែមទៀតបញ្ហាជាក់ស្ដែងនៃកម្មវិធីរបស់ពួកកុម្មុយនីសនៅឆ្នាំ1960គឺការគ្មានសមត្ថភាពរបស់គេក្នុងការរិះរកមធ្យោបាយផ្សេងៗដែលសំខាន់ស្មើអាយុជីវិតដើម្បីកេណ្ឌប្រមូលកសិករទាំងនេះក្នុងភាគច្រើននៃតំបន់ផ្សេងៗការលំបាករបស់ប្រជាកសិករទាមទារឲ្យមានកែតម្រង់ដោយការបដិវត្តមួយដោយដែលពួកបញ្ញវន្តឃ្យូសំផនហ៊ូយុននិងហ៊ូនឹមធ្លាប់បានពន្យល់វែកញែកក្នុងស្នាដៃស្រាវជ្រាវគាត់ដូចនេះដែរហើយសម្ដេចព្រះនរោត្តមសីហនុបានសាកល្បងអនុវត្តការកែតម្រង់ទាំងនេះដោយបង្កើតប្រព័ន្ធសហគមន៍មួយរបស់រដ្ឋាភិបាលដែលរ៉ាប់រងផ្ដល់ឥណទានមួយឲ្យប្រជាកសិករខ្ចីដោយយកការប្រាក់ថោកប៉ុន្តែដោយការផ្ដាំគំនិតសង្គមនិយមផ្សេងទៀតរបស់សម្ដេចដែរសហគមន៍នេះបានធ្លាក់ទៅក្នុងកណ្ដាប់ដៃពួកការិយាធិបតេយ្យដែលគ្មានសមត្ថភាពនិងដែលទុករលួយទៅវិញហើយវាក៏คล้ายទៅជាបរាជ័យមួយការជ្រើសរើសយកខេត្តបាត់ដំបងសម្រាប់យុទ្ធនាការដ៏សំខាន់ក្នុងការប្រមូលស្រូវនោះបានកើតមានឡើងដោយពួកកុម្មុយនីសមិនបានដឹងខ្លួនជាមុនឡើយនេះជាខេត្តតែមួយគត់ដែលភាគច្រើនជាងគេនៃប្រជាកសិករខ្មែរមិនសម្របខ្លួនទៅតាមកលៈទេសៈហើយដែលកសិករទាំងឡាយស្ថិតនៅក្រោមអំណាចនៃម្ចាស់កម្មសិទ្ធិដីធ្លីធំក្រោយសង្គ្រាមលោកលើកទី2ការកាន់កាប់ម្ដងម្កាលរបស់ថៃបានត្រូវបញ្ចប់ហើយខេត្តបាត់ដំបងបានត្រូវបង្កឲ្យមានប្រជាជនឡើងវិញដោយពួកអ្នកចំណូលថ្មីគឺពួកអ្នកដែលបានទិញដីស្រែចម្ការដ៏ធំល្វឹងល្វើយហ
ហើយដែលបានទាញយកផលកម្រៃពីដីទាំងនោះដោយជួយប្រវាស់ឲ្យប្រជាជននៅទីនោះដែលត្រូវប្រគល់ភោគផលរបស់ខ្លួនចំនួនពាក់កណ្ដាលមកឲ្យម្ចាស់ដីទុកជាការប្រាក់ឬឈ្នួលដីពួកអ្នកចំណូលថ្មីទាំងនេះសុទ្ធតែជាពួកខ្មែរក្រហមដែលរត់គេចពីសង្គ្រាមនៅវៀតណាមខាងត្បូងហើយបានមកតាំងទីលំនៅក្នុងខេត្តនេះចំនួនរាប់ពាន់នាក់ហើយដែលពួកគេត្រូវធ្វើការប្រកួតប្រជែងជាមួយនឹងកសិករនៅមូលដ្ឋាននោះខាងដីធ្លីនិងការងារហេតុដូច្នេះហើយបានជាមានការឈ្លោះប្រកែកគ្នារវាងប្រជាជនដែលរស់នៅតំបន់នោះជារឿយៗតាមការពិតប្រាកដរបស់សឡុតសនិងនួនជាពុំមែនជាអ្នកតាក់តែងប្រភេទសៀវភៅស្ដាងមួយឈុតដំបូងនោះទេសៀវភៅនេះគឺតែងសរសេរដោយអង្គការកុម្មុយនីសនៅមូលដ្ឋាននោះដែលរួមមានសមាជិកភាពជាអតីតអ្នកប្រយុទ្ធក្នុងសម័យសង្គ្រាមឥណ្ឌូចិនលើកទី1ស្ទើរតែទាំងអស់ដែលបន្សល់ទុកឲ្យនៅនឹងកន្លែងដើម្បីទ្រទ្រង់ចលនាមានជីវិតតទៅទៀតសឡុតសបានទូន្មានឲ្យមានការប្រុងប្រយ័ត្នប៉ុន្តែពួកកុម្មុយនីសនិងប្រជាកសិករមូលដ្ឋាននោះមិនជឿពីប្រសិទ្ធភាពនៃការអត់ធ្មត់ឡើយពួកគេបានសម្រេចធ្វើសកម្មភាពយ៉ាងឃោរឃៅព្រមគ្នាតែម្ដងរដ្ឋាភិបាលបានបញ្ជូនកងទ័ពយ៉ាងច្រើនដើម្បីទៅប្រមូលស្រូវអង្ករបណ្ដាលឲ្យកើតមានឧបទ្ទហេតុតូចៗដែលកើតឡើងឯងជាច្រើនហើយកងទ័ពខ្លះបានត្រូវគេវាយប្រហារនៅក្រុងភ្នំពេញខៀវសំផនបានក្តាប់ជាប់បញ្ហានេះហើយបានរៀបចំបាតកម្មមួយដើម្បីបង្ខិតបង្ខំឲ្យរដ្ឋាភិបាលលន់នល់បញ្ចប់ការប្រមូលស្រូវនិងលាលែងពីមុខតំណែងដោយសារកំហុសដែលគាត់បានប្រព្រឹត្តនេះជាគំនិតផ្ដាំដ៏ក្លាហានអស្ចារ្យមួយហើយសំផនក៏ត្រៀមទទួលការសងសឹកវិញដែរផ្ទុយទៅវិញការសងសឹកនេះបានលេចចេញពីប្រភពមួយដ៏គួរឲ្យភ្ញាក់ផ្អើលមួយគឺសម្ដេចព្រះនរោត្តមសីហនុបានទម្លាក់ទោសទៅលើខៀវសំផនរួមទាំងហ៊ូយុននិងហ៊ូនឹមផងដោយចោទប្រកាន់ថាជាអ្នកស្ថិតពីក្រោយខ្នងការច្របូកច្របល់ផ្សេងៗនៅខេត្តបាត់ដំបងនៅសម័យមួយការរិះគន់ជាសាធារណៈរបស់សម្ដេចធ្លាប់បានបង្ខំឲ្យអ្នកទាំង3សុំលាលែងពីមុខតំណែងម្ដងរួចមកហើយលើកនេះពួកគេបានសម្រេចចិត្តនៅស្ងៀមមិនធ្វើអ្វីទាំងអស់ដើម្បីសាកល្បងចង់ដឹងពីហេតុដែលនាំឲ្យប្រជាជនជឿសម្ដេចព្រះនរោត្តមសីហនុហើយពួកគេបានឈ្នះសម្ដេចមែនពួកគេនៅរក្សាកៅអីក្នុងរដ្ឋសភាជាតិដដែលក្នុងពេលដែលតំណាងរាស្ត្រ2នាក់ទៀតដែលទទួលខុសត្រូវក្នុងការគ្រប់គ្រងខេត្តដោយផ្ទាល់ត្រូវបានបណ្តេញចេញពីរដ្ឋសភាមូលដ្ឋានអំណាចដែលត្រេតត្រោតរកកលនឹងរលំមូលដ្ឋានអំណាចដែលត្រេតត្រោតរកកលនឹងរលំដួលរបស់សម្ដេចព្រះនរោត្តមសីហនុធ្លាប់ត្រូវបានបរិហារព្រមគ្នាដោយក្រុមនិយមស្ដាំនិងក្រុមនិយមឆ្វេងបន្ទាប់ពីសម្ដេចធ្វើឲ្យផ្្លាត់ស្នៀតតែម្ដងគត់ម្យ៉ាងទៀតដោយវាប្រហារទាំងឆ្កងទៅលើក្រុមនិយមឆ្វេងសម្ដេចព្រះនរោត្តមសីហនុបានរាំងរាមិនឲ្យក្រុមនេះជួយព្រះអង្គឲ្យស្ថិតនៅក្នុងអំណាចឡើយហើយការត្អូញត្អែផ្សេងរបស់ព្រះអង្គដែលមានក្រោយមកទៀតបានឲ្យសញ្ញាថាគ្មានបានការអ្វីទាំងអស់ដោយសារក្រុមនិយមឆ្វេងបង្កឲ្យព្រះអង្គបរាជ័យការផ្ទុះរឿងពិតប្រាកដបានកើតមានឡើងយ៉ាងឆាប់រហ័សក្នុងពេលព្រលឹមអុលថ្ងៃទី2ខែមេសាឆ្នាំ1967ទាហាន2នាក់ដែលកំពុងចាត់ចែងប្រមូលស្រូវបានត្រូវគេលួចសម្លាប់នៅក្នុងសំឡូតខេត្តបាត់ដំបងពួកអ្នកភូមិដែលចូលរួមក្នុងប្រតិបត្តិការនេះបានដណ្ដើមយកអាវុធពីទាហានដែលស្លាប់ដោយសេចក្តីក្លាហានយ៉ាងមោះមុតហើយបានវិលត្រឡប់មកកន្លែងដដែលវិញនៅពេលរសៀលជាមួយអាវុធបន្ថែមនិងបដាជាច្រើនដែលសរសេរថ្កោលទោសរដ្ឋាភិបាលលន់នល់និងចក្រពត្តិនិយមអាមេរិកពួកគេបានត្រូវប្រជាកសិករជាច្រើនទៀតចូលមករួមជាមួយទៀតហើយនៅពេលដែលមនុស្សប្រហែល200នាក់ជួបជុំគ្នាពួកគេបានដើរតម្រង់ទៅកាន់មណ្ឌលនីតិកម្មឬរដ្ឋបាលជនបទមួយហើយវាយកំទេចបំផ្លាញទីនោះរៀបដល់ដីដោយគ្មានអ្វីដែលធ្វើឲ្យព្រួយបារម្ភពួកគេបានបន្តធ្វើបាតកម្មតទៅទៀតដោយធ្វើការវាយលុកបន្ទាយកងរក្សាខេត្តទៀតផង22ឆ្នាំក្រោយការដើរចូលក្រុងហាណូយប្រកបដោយជោគជ័យរបស់ហ៊ូជីមីងនិងការថ្លែងប្រកាសពីជ័យជំនះនៃការបដិវត្តខែសីហារបស់វៀតមិញការបះបោរប្រឆាំងដោយអាវុធរបស់ពួកកុម្មុយនីសបានចាប់ផ្ដើមនៅប្រទេសកម្ពុជាដែរដំណឹងពីព្រឹត្តិការណ៍ផ្សេងនៅសំឡូតបានលាន់ឮដល់សឡុតសដែលរស់នៅភាគខាងកើតកម្ពុជាក្បែរព្រំដែនវៀតណាមជាទីដែលគណៈកម្មាធិការមជ្ឈិមបកបានបោះទីតាំងធ្វើការនៅទីនោះជាថ្មីម្ដងទៀតពួកកុម្មុយនីសបានបញ្ជាក់ថាពួកគេបានវាយតម្លៃខុសពីសក្តានុពលបដិវត្តរបស់កម្ពុជាប៉ុន្តែម្ដងនេះបកមានអធិភាពហើយលើកនេះពួកមេដឹកនាំរបស់ខ្លួនក៏ប្រុងប្រៀបឆ្លងទៅដំណាក់កាលបន្ទាប់ជាស្រេចដែរគឺការតស៊ូដោយអាវុធប្រឆាំងនឹងសម្ដេចព្រះនរោត្តមសីហនុនៅក្រុងភ្នំពេញសមាជិករបស់បក3នាក់ដែលរស់នៅក្នុងរាជធានីនោះអាចធ្វើប្រទះគ្រោះថ្នាក់យ៉ាងខ្លាំងថ្ងៃទី22ខែមេសាសម្ដេចព្រះនរោត្តមសីហនុបានចោទប្រកាន់ខៀវសំផនហ៊ូយុននិងហ៊ូនឹម
ជាសាធារណៈថាបានញុះញង់ឲ្យកើតអំពើបះបោរនៅសំឡូតហើយបានគំរាមដាក់អ្នកទាំង3ឲ្យតុលាការសឹកជំនុំជម្រះទោសទៀតផងពីថ្ងៃក្រោយមកខៀវសំផននិងហ៊ូយុនបានចាក់ចេញពីរាជធានីដោយបន្លំលាក់ខ្លួនក្នុងរទេះគោរបស់ប្រជាកសិករក្នុងសភាពអ៊ូអរទ្រហឹងអឹងអាប់នាពេលថ្ងៃរៀបអស់ស្ដងគត់ហ៊ូនឹមបានរស់នៅក្នុងក្រុងភ្នំពេញរហូតដល់ខែកញ្ញាដើម្បីឃ្លាំមើលរដ្ឋាភិបាលបន្ទាប់មកបកវិនិច្ឆ័យថារូបគាត់ក៏ត្រូវមានគ្រោះថ្នាក់ដូចគ្នាហើយគាត់ក៏កិច្ចខ្លួនរត់ចូលព្រៃដោយស្ងាត់កំបាំងដែរក្រោយមកលន់នល់បានអះអាងថាមនុស្សទាំង3នេះត្រូវបានគេសម្លាប់ចោលទាំងអស់នៅពេលដែលលេចមកឡើងវិញក្នុងឋានៈជាមេដឹកនាំខ្មែរក្រហមគេបានហៅអ្នកទាំងនោះថាបិសាចទាំង3ពួកគេបានដើរតួនាទីមួយក្នុងរឿងទេវកថារបស់កម្ពុជាសម័យទំនើបបកតោងតែកេនប្រមូលកម្លាំងរបស់ខ្លួនដោយឆាប់រហ័សបំផុតផាតជាចំណែកមួយនៃក្រុមដំបូងដែលជាអ្នកផ្ទេរទីបញ្ជាការកុម្មុយនីសពីតំបន់ខាងកើតដែលអាចត្រូវគេវាយប្រហារទៅតំបន់ព្រៃភ្នំពីបាក់ចូលដល់នៅភូមិអេសានវិញក្នុងឋានៈជាកងការពារផាតបានបំពេញមុខងារជានារសារវាងទីបញ្ជាការដ្ឋាននិងក្រុងភ្នំពេញថែមទៀតនៅខែកក្កដាគាត់បានអមការពារសឡុតសនៅក្នុងខេត្តរតនគិរីហើយគឺទីព្រៃភ្នំក្រំថ្មទាំងនេះហើយដែលពួកកុម្មុយនីសចាប់ផ្ដើមការបដិវត្តមួយដោយគ្មានជួយគ្រប់គ្រងពីបណ្ដាសម្ព័ន្ធមិត្តបរទេសណាមួយសោះហើយមានការគ្រប់គ្រងមួយយ៉ាងខ្សោយបំផុតនៅពេលដំបូងក្នុងចំណោមកសិករទាំងឡាយដែលពួកគេប្រាថ្នារំដោះមុនគេការស្ថិតនៅក្នុងវាលទំនាបគឺប្រថុយប្រឋានឲ្យសម្ដេចព្រះនរោត្តមសីហនុងាយស្រួលចាប់ខ្លួនបំផុតប្រកាសឲ្យសម្ដេចបានសម្រេចព្រះតីផ្ដន្ទាទោសកសិករទាំងឡាយដែលបះបោរប្រឆាំងនឹងព្រះអង្គនយោបាយមិនសម្របសម្រួលរបស់ព្រះអង្គបានរុញច្រានសម្ដេចទៅរកចំណុចមួយដែលគ្មានវិលត្រឡប់ក្រោយបានដោយអនុញ្ញាតឲ្យពួកវៀតណាមខាងជើងប្រើប្រាស់កំពង់ផែក្រុងព្រះសម្ដេចព្រះនរោត្តមសីហនុពេញថឹងនោះសម្ដេចបានកាត់ថ្លៃក្បាលពួកកុម្មុយនីសនិងពួកបះបោរកម្ពុជាទាំងអស់ហើយសន្យាផ្ដល់រង្វាន់យ៉ាងច្រើនជាថ្នូរនឹងភូមិបះបោរនីមួយៗដែលត្រូវកំទេចទៅជាផេះផងទៀតផងព្រះអង្គបានបញ្ជាឲ្យកងទ័ពជើងគោកនិងជើងអាកាសព័ទ្ធដេញតាមពួកអ្នកបះបោរនិងវាយប្រហារតំបន់ជនបទទាំងអស់ដែលគេចាត់ទុកថាលំអៀងទៅរកការបះបោរយន្តហោះដែលផ្ដល់ឲ្យដោយពួកចិនជាច្រើនគ្រឿងបានយកទៅប្រើប្រាស់សម្រាប់ទម្លាក់គ្រាប់បែកលើភូមិនានាដែលគេសង្ស័យជាភូមិបះបោរកំភ្លើងរបស់ចិនដែលប្រគល់ឲ្យលន់នល់ដោយពួកវៀតណាមជាថ្នូរនឹងសិទ្ធិឆ្លងកាត់តាមក្រុងព្រះសម្ដេចព្រះនរោត្តមសីហនុនៅពេលនោះបានត្រូវគេយកទៅប្រើដើម្បីវាយប្រហារពួកកុម្មុយនីសវិញដែលពួកវៀតណាមដដែលនេះធ្លាប់បានជ្រើសរើសកាលពី20ឆ្នាំមុនដើម្បីធ្វើបដិវត្តនៅប្រទេសកម្ពុជាគេបានដោតក្បាលសត្រូវលើបង្គោលជាច្រើនសង្គ្រាមប្រឆាំងនឹងលទ្ធិកុម្មុយនីសកម្ពុជានិងធ្វើឲ្យសម្ដេចព្រះនរោត្តមសីហនុជាប់របួសរហូតមកដល់ថ្ងៃដែលរដ្ឋាភិបាលរបស់ព្រះអង្គត្រូវបានផ្ដួលរលំ3ឆ្នាំក្រោយមកដោយរដ្ឋប្រហារមួយរបស់ក្រុមនិយមស្ដាំស្លុតសនឹងបករបស់គាត់បានសម្រេចចិត្តថាពួកគេពុំមានការជ្រើសរើសណាផ្សេងទៀតក្រៅពីរៀបចំខ្លួនធ្វើសង្គ្រាមឡើយបើសិនជាពួកគេចង់បន្តធ្វើខ្លួនឲ្យមានឈ្មោះជាអ្នកបដិវត្តនោះបើមិនដូច្នោះទេអ្នកដទៃទៀតដូចជាមនុស្សខាងក្រុមនិយមស្ដាំដែលកំពុងគ្រប់គ្រងសង្ហុកឋានជាដើមហើយដែលឥឡូវនេះបានទទួលប្រាក់កាក់ពី CIA និងចូលកាន់កាប់កន្លែងចំហឬកន្លែងទំនេរហើយនឹងបំពាក់អាវុធឲ្យប្រជាកសិករមិនខានអាស្រ័យហេតុនេះពួកកុម្មុយនីសបានសម្រេចចិត្តបញ្ចេញនៅសេចក្តីអំពាវនាវមួយឲ្យធ្វើការតស៊ូដោយអាវុធបើទុកជាបណ្ដាសម្ព័ន្ធមិត្តរបស់គេទូមានឲ្យមានការចេះប្រមាណកុំប្រព្រឹត្តជ្រុលហួសហេតុក៏ដោយហើយសបានដឹងដោយជាក់លាក់ថាបករបស់គាត់តោងតែប្រយុទ្ធតស៊ូតែឯងប៉ុណ្ណោះ2ឆ្នាំមុនគឺនៅឆ្នាំ1965សបានធ្លាប់ធ្វើដំណើរជាសម្ងាត់មួយទៅក្រុងហាណូយនិងពេលកាំងដើម្បីស្ទាបស្ទង់ទឹកចិត្តបណ្ដាសម្ព័ន្ធមិត្តរបស់គាត់និងបង្ហាញខ្លួនគាត់ឲ្យគេស្គាល់ក្នុងឋានៈជាអគ្គលេខាបកកុម្មុយនីសកម្ពុជាផងគាត់បានត្រូវអមដំណើរដោយអៀងសារីរួមជាមួយនឹងអៀងធីរិទ្ធផងហើយតាមផ្ោះស្តាងជាច្រើនថាពួកគេត្រូវបានទទួលធ្វើបដិសណ្ឋារកិច្ចយ៉ាងរាក់ទាក់ក្នុងរដ្ឋធានីទាំងពីរនេះប៉ុន្តែវត្តមានរបស់គាត់ត្រូវបានគេរក្សាទុកជាសម្ងាត់ហើយគេបាននិយាយណែនាំឲ្យគាត់រងចាំពេលវេលាសមស្របសិនដើម្បីផ្ដើមការបដិវត្តរបស់គាត់គឺពេលវេលាដែលវានឹងមិនធ្វើឲ្យមានគ្រោះថ្នាក់ដល់បដិវត្តរបស់វៀតណាមផងនិងឡាវផងក្នុងពេលជាមួយគ្នានោះប្រទេសវៀតណាមនិងចិនបានប្រឹងប្រែងរកការគាំពារផ្សេងៗពីសម្ដេចព្រះនរោត្តមសីហនុសហភាពសូវៀតក៏ពុំអាចឲ្យគេចាត់ទុកថាជាអ្នកគាំពារដ៏មានសក្តានុពលមួយបានដែរដោយសារខ្លួនធ្វើឲ្យខូចទឹកចិត្ត
ការធ្វើបដិវត្តដោយអាវុធព្រោះសម័យនោះជាសម័យនៃការរួមរស់ដោយសន្តិសហវិជ្ជមានកំពុងមានឥទ្ធិពលខ្លាំងក្លាបំផុតតាមសម្ដីរបស់អៀងធីរិតបានឲ្យដឹងថាអត្ថប្រយោជន៍សំខាន់បំផុតនៃការធ្វើដំណើរនេះគឺផ្ដល់ព័ត៌មានឲ្យក្រុងប៉េកាំងដឹងថាបកមួយរបស់កម្ពុជាលែងឯករាជ្យបានកើតឡើងហើយពុំមែនជាសាខាខ្មែរមួយរបស់បកកុម្មុយនីសឥណ្ឌូចិននោះទេវាទំនងជាអាចថាព្រឹត្តិការណ៍ផ្សេងៗនៅប្រទេសចិនក្នុងឆ្នាំ1967បានដើរតួនាទីមួយក្នុងការសម្រេចចិត្តរបស់ពួកកុម្មុយនីសដើម្បីប្រកាសសង្គ្រាមដោយចេញមុខប្រឆាំងនឹងសម្ដេចព្រះនរោត្តមសីហនុនៅខែសីហាឆ្នាំ1967ពួកឆ្មាំក្រហមនៃការបដិវត្តវប្បធម៌បានផ្ដើមកាន់កាប់ទីស្តីការរដ្ឋមន្ត្រីក្រសួងការបរទេសហើយបានប្រកាន់យកពាក្យស្លោកថាការបដិវត្តគិតនិយាយធ្វើត្រូវជានិច្ចដើម្បីដឹកនាំនយោបាយបរទេសរបស់ចិនប្រវត្តិវិទូម្នាក់វាយតម្លៃថាដោយស្ងាត់កំបាំងពួកកុម្មុយនីសកម្ពុជាប្រហែលជាត្រូវជួយគាំទ្រនិងលើកទឹកចិត្តដោយពួកអ្នកទាំងឡាយជាអ្នកកាច់ចង្កូតដែលនៅពេលនោះជាអ្នកកាច់ចង្កូតនយោបាយការបរទេសរបស់ប្រទេសចិនបើសិនជាមានករណីនេះមែនការគាំទ្រនេះក៏មានរយៈពេលខ្លីដែរព្រោះថាក្រោយពីបានដណ្ដើមកាន់កាប់នយោបាយបរទេសរបស់ប្រទេសគាត់ឡើងវិញឈូអេនឡាយបានផ្ដល់នូវការគាំទ្ររបស់ក្រុងប៉េកាំងពេញធឹងចំពោះសម្ដេចព្រះនរោត្តមសីហនុជាថ្មីឈូអេនឡាយបានបំបត្តិឧបសគ្គផ្សេងៗដែលបង្កឡើងដោយពួកឆ្មាំក្រហមក្នុងទំនាក់ទំនងទាំងឡាយជាមួយសម្ដេចព្រះនរោត្តមសីហនុបន្ទាប់មកគាត់បានបង្ហាញឲ្យឃើញពីសុឆន្ទៈរបស់ប្រទេសចិនដោយចាប់ផ្ដើមផ្ដល់ជំនួយយោធាមកឲ្យសម្ដេចថែមទៀតហើយនៅខែមករាឆ្នាំ1968គ្រឿងអាវុធមួយចំនួនថ្មីទៀតដែលចេញពីទីក្រុងប៉េកាំងបានមកដល់ប្រទេសកម្ពុជាមានយន្តហោះប្រតិកម្មយន្តហោះទម្លាក់គ្រាប់បែកយន្តហោះសម្រាប់ដឹកជញ្ជូនទ័ពកាំភ្លើងធំធន់ធ្ងន់និងធន់ស្រាលកាំភ្លើងវែងនិងគ្រាប់រំសាវឥឡូវនេះពួកខ្មែរក្រហមតោងតែរៀបចំយុទ្ធសាស្ត្រមួយដើម្បីដឹកនាំធ្វើសង្គ្រាមនឹងទ្រឹស្ដីមួយដើម្បីឲ្យសំអាងការគាំទ្រសង្គ្រាមនេះបន្ទាប់ពីការបះបោរនៅសំឡូតបកបានសន្មតជាមុនថាប្រជាកសិករនឹងបន្តប្រយុទ្ធប្រឆាំងនឹងការប្រមូលស្រូវរបស់រដ្ឋាភិបាលតទៅទៀតហើយថាការបះបោរនេះត្រូវមានឬមិនចាំបាច់មានបកកុម្មុយនីសសម្រាប់ដឹកនាំទេបកនិយាយថាប្រជាកសិករប្រៀបបីដូចជាចង្បាំងក្រៀមស្ងួតនៅក្នុងស្រែដែលរងចាំតែកំទេចភ្លើងតូចមួយសម្រាប់ធ្វើឲ្យឆេះឡើងតែប៉ុណ្ណោះដោយឃ្លាតកាន់តែឆ្ងាយទៅពីរាជធានីពីវាលទំនាបភាគខាងកើតទៅរស់នៅព្រៃភ្នំឆ្ងាយដាច់ស្រយាលនៃភាគឦសានសិលឹកសនិងគណៈកម្មាធិការមជ្ឈិមបកបានចាក់ចោលមិនត្រឹមតែបដិវត្តនិងសង្គមដែលធ្លាប់ជាប្រភពផ្ដល់គំនិតបដិវត្តរបស់គេប៉ុណ្ណោះទេប៉ុន្តែក៏ចាក់ចោលគំនិតផ្ទាល់របស់គេមួយចំនួនធំដែរក្នុងភាពរស់នៅដែលឆ្ងាយពីគេឯងទាំងរូបកាយនិងទាំងនយោបាយរបស់គេពួកខ្មែរក្រហមបានផ្លាស់ចំនួនសញ្ញាណចាស់ៗដែលពួកគេធ្លាប់ទទួលអំពីពួកកុម្មុយនីសដទៃទៀតដោយប្រកាន់យកនយោបាយថ្មីមួយដែលច្រឡំបល់មិនច្បាស់លាស់ហើយមួយផ្នែកធំគឺធ្វើទៅតាមសភាពជាក់ស្ដែងនៃកលៈទេសៈប៉ុណ្ណោះភាពមិនច្បាស់លាស់បានคล้ายទៅជាកាន់តែជាក់ច្បាស់ឡើងនៅពេលដែលពួកគេត្រូវប្រឆាំងតបតនឹងស្ថានភាពមួយដែលកំពុងវិវត្តទៅយ៉ាងលឿនស្លែវចំពោះពួកគេត្រូវតែបោះបង់គំនិតចាស់គំរិលចោលទាំងអស់គឺកុម្មុយនីសនិយមអន្តរជាតិដែលពុំធ្លាប់ជួយអ្វីដល់គេបន្តិចណាសោះក្នុងពេលដែលពួកគេត្រូវការពួកសម្ព័ន្ធមិត្តរបស់គេឲ្យជួយនោះដោយហេតុថាអតិភិបដែលគេបានព្រមព្រៀងគ្នាចំពោះចំនួនទូទាំងឥណ្ឌូចិនជាពិសេសចំពោះសង្គ្រាមនៅវៀតណាមនោះបានធ្វើឲ្យការតស៊ូរបស់ពួកគេចុះខ្សោយក្នុងប្រទេសផ្ទាល់របស់ខ្លួនដែរ